miên con cá tinh cho 20 triệu rồi chẳng quạt bằng ơ 10000 ឲ្យ quạt 50000 វិញ mà hay có dương mày bấm pia bấm pia trong bàn ngày này bọn phaon khơng khnhom nơi đệ cada phlâu ba bần năng cho ngày na khnhom chkuot khnhom lop khnhom tới lột tức nơi spien rồi chba bọn phaon miên kật chang nae khnhom tới mên na khnhom nhai mên na khnhom toal khnhom chpia bumnol kê kê ma tia khnhom mok kraoy bọn phaon miên đăng ọt hay khnhom ma yol lui tia khnhom rư ko khnhom ro sikdai tok chat lơ អ្វីដែលខ្ញុំត្រូវបងបន្តទៅថ្ងៃក្រោយឲ្យខ្ញុំមិនលួងលួងខ្ញុំទៅបងទៅ3ឆ្នាំក្រោយសេដ្ឋកិច្ចល្អចុះសេដ្ឋកិច្ចមិនល្អលោកមិនយកផ្ទះខ្ញុំទៅទេបងចេះតែហ៊ានតែឯងខ្លាំងពេកឲ្យគិតដល់គេផងថ្ងៃនេះប្រជាជននៅសារប៉ុណ្ណឹងទេខ្ញុំមកដឹងថាយ៉ាងម៉េចទេថ្ងៃនេះខ្ញុំបើកទៀតអ្នកណាសុំខ្ញុំចូលក្នុងក្រុមខ្ញុំឲ្យគេចូលឡើងវិញខ្ញុំចង់ដំណោះស្រាយការតិចជែកហ្នឹងក៏ជាតិចជែកបានលើកទី2ហ្នឹងអាដាមថារឿងដែលគេអស់លទ្ធភាពហើយគេដាក់ថាគេអស់លទ្ធភាពហើយហេតុអីបានមកគិតគេដល់ពេលហ្នឹងដកចុះដកឡើងអាខ្លះជាពាក់ខ្លះអីព្រោងព្រាតទាំងអស់គាត់បាននិយាយខ្លះពាក់ព័ន្ធនឹងបញ្ហាហ្នឹងស្រាប់ចប់ពីហ្នឹងមកបើបូរីប្រកាសគឺលែងទទួលការចរចាបិទការចរចាហើយសាលាក្រុងក៏បានហៅអតិថិជនមកសារទៀតប៉ុន្តែចេញតែលិខិតបានប៉ុន្មានថ្ងៃក៏បិទអត់បានការជួបជុំគ្នាទៅរហូតមកដល់ពេលនេះគឺអត់មានទេក្នុងការជួបជុំតទល់គ្នាជាមួយនឹងបុរីថ្មីខ្ញុំអរគុណតាមយើងនិយាយទៅអត់ដោះស្រាយផងបងសម្រាប់អ្នកនេះនឹងចូលផ្ទះខ្ញុំទៅនឹងដែរនេះនឹងអត់មានដោះស្រាយនិយាយទៅអត់មានដោះស្រាយអីទេចាញ់មកតែកដាស់3នឹងដែរយូរីផៃណានទៅ30ឆ្នាំហើយឲ្យបងតាការប្រាក់ហើយការប្រាក់ថ្លៃមែនតើហ្មងការប្រាក់ឡើង1000ជាងបើសិនជាផ្ទះ2ហើយបើផ្ទះ1ចូល400ជាងហីបងហើយនឹងខ្ញុំសុំសំណូមពរដល់ប្រមុខឆ្នាក់ដឹកនាំដែលមានសម្ដេចបងនាយករដ្ឋមន្ត្រីរដ្ឋាភិបាលមេតាជួយដោះស្រាយជូនប្អូនផងគឺបរិយធ្វើអំពើយុត្តិធម៌មកលើប្អូនខ្លាំងមែនតើហ្មងណាព្រោះអានេះគឺផងជាផ្នែកមួយនៃយុត្តិធម៌សង្គម